បាទជំរាបសួរពុកម៉ែបងប្អូនអើយថ្ងៃនេះជួបជាមួយនឹង idol ទៀតហើយណាបងប្អូន ថតណា ការ កូន ងារ idol ក្រៅម៉ោងថតបងប្អូនបាទជំរាបសួរក្មួយស្រីថ្ងៃនេះសំណាងដល់ហើយដងទឹកស្រោចដំណាំចុះម៉ូទ័រមើលអីម៉ូទ័រ តើខូចបាត់ហើយ អឺហើយម៉ូទ័រខូចអត់ទិញឲ្យកូនស្រោចលេងឲ្យកូនដងធុងស្រោចចឹង អត់ បង ទាន់បានយកធ្វើធ្វើបានធ្វើពីរបីដងហើយធ្វើពីរបីថ្ងៃខូចពីរបីថ្ងៃខូចមិនទេ នេះបងប្អូននេះនេះតយោនេះដេកតែមើលខ្ទឹមស្ងួតអស់ហើយខ្ទឹម ស្ងួតវាខូចអ បាទ ត់ទាន់បាន ម៉ូទ័រ យកធ្វើ ខូច ឥឡូវហ្នឹងស្រោចទ្រាប់សិន ជ្រោចទ្រាប់អាណិតទ្រាប់មើលផ្លែមើល បាទដងទឹកស្រោចបងប្អូនបាទអូហូផ្លែល្អណាស់បងប្អូននេះបាទឡើងខ្មៅងឹតនេះបង បង ប្អូន ប្អូនណានិយាយរួមណាទ្រាប់នេះធម្មជាតិបើទិញយកទៅហូបក៏អត់មានខូចសុខភាពអីដែរ បាទ ព្រោះថាដាក់តែអាចមន់អាចគួយ ខ្ញុំថាអញ្ចឹងបងប្អូនហ្នឹងទេកំងអត់ទម្លាក់ឲ្យទៀតឡើយហើយ ទេកំងម្លាក់ឲ្យមែនតើឲ្យតែថាត្រូវការ ឥឡូវចេះឥឡូវបើសិនជាបងប្អូនត្រូវការដូចថាគាត់ចង់ហូបទ្របធម្មជាតិ ហ្នឹងហើយ ទម្លាក់អីផ្ញើតាមឡានផ្ញើតាមអីទៅដូចតែឆ្ងាយឆ្ងាយផ្ញើឲ្យគាត់អត់ទេចា ផ្ញើតាឲ្យតែម្លាក់លេខម្លាក់ទីតាំងមក អូផ្ញើឲ្យណា ចា ចឹងហើយ និយាយ ហ្នឹង រួមមក ដូចជាខ្ទឹម ផ្លែច្រើនផ្លែល្អហ្មង បាទដូចជាខ្ទឹមនេះបងប្អូនណាដូចជាខ្ទឹមដូចជាអីហ្នឹងបាទ ឥឡូវខ្ទឹមវា នេះ ឈួតទឹកវាខូច ខ្ទឹមបង ម៉ូទ័រ ប្អូនណាបាទហើយពមៀញក៏មានដែរ ពមៀញក៏មានដែរ ធម្មជាតិក៏មានដែរបាទពមៀញធម្មជាតិបាទខាងនោះពមៀញធម្មជាតិក្រាស់ល្អណាស់បាទ ពមៀញ ដបនេះបងប្អូនចង់យកទៅឆ្លងមកជូរបាទយកចង់ទៅទៅធ្វើលក់អីបាទបាទទាំងអស់នេះ វាវាណិតទ្រាប់ណាបើមិនច្រូចដៃចឹងបើទ័រ បង ខូច ប្អូនមើលស្លឹកអត់ដឹងហើយស្លឹកបាទ ស្លឹកសត្វតកៅស៊ីហ្នឹងព្រោះថាមានប្រើថ្នាំអីទេ ប្រើថ្នាំនេះណាបាទគឺដល់ថ្នាក់ស្រួចម្ដាយហើយបងប្អូន តាមមកកូន មើលសួរតាមត្រង់មើលហត់ទេអូនហត់ទេ អត់ហត់ផង បាទ ផងដា ជួគោយន្តផងដងទឹកស្រួយដំណាំផងហើយតរៀនផងសួរតែហត់អត់ និយាយរួមទៅកូនខ្ញុំ អត់ ធម្មតាឯងវា អូធម្មតា និយាយរួមគាត់គាត់ ស៊ាំ នឹក ណា ឯងហ្នឹងហើយ អូម៉ូទ័រខូចក៏មិនទុកដំណាំចោលចឹងអត់ ទុកចោលមិនបើផ្លែបានប៉ុណ្ណឹងហើយហ្នឹង បាទ ផ្លែវាល្អល្អ ទោះបីម៉ូទ័រខូចក៏ដងទឹកយកដៃ ដង យើងស្រួ មកកូនដង ហ្នឹងហើយ បើផ្លែច្រើនណាស់ គាត់ជីក ណែខ្លាច ស្រះក្បែរផ្ទះបងប្អូន ស្ដាយនេះនេះ អីនិយាយថាស្ពៃអីមកយាយស្ពៃដាំបានវិញទៀតនៅ ស្ពៃដាំបានប្រហែលជាមើល2អាទិត្យហើយ អូស្ពៃដាំបានទៀតណាបងប្អូន ដាំ ណា បាន2អាទិត្យទៀតហើយ បាទហើយបើនិយាយពីតសក់តសក់ទុំអស់ហើយតសក់ តែសក់ទុំម្លេះអត់ទាន់អស់ទេ ពោត ពោត ចាប់ដើមដាំទៀតហើយ រេលហើយកាប់អស់ហើយលីង កាប់ ហើយ អស់លេងហើយបងប្អូនហ្នឹងហើយ ចាំមើលចាំមើលស្ពៃដល់ដល់ថ្ងៃកាត់ចាំខ្ញុំខ្ញុំថតឲ្យបងប្អូនមើលទៀត បាទឥឡូវនេះខ្ទឹមធម្មជាតិក៏មាន ខ្ទឹមធម្មជាតិតែស្ងួតទឹកអស់ឲ្យបងប្អូនហើយ នេះសុំរះកាមេរ៉ាឲ្យបងប្អូនមើលបន្តិចនេះ វាស្ងួតទឹកវាខូចម៉ូទ័រ នេះបងប្អូនណានេះនេះនេះខាងពមៀញអីនៅខាងនេះទាំងអស់បាទគឺច្រើនមែនទែនបាទអត់តិចទេបាទ មិនមាន នេះទ្រប បងប្អូនត្រូវការជ្រក់អាចកំងបាន ទ្របហ្នឹងខ្ញុំឲ្យឃើញតែមួយរងនេះនៅរងក្បែរតាពាំងនោះប្រហែលរងទៀតហ្នឹងហើយ ជ្រក់អីកូន ហើយមើលនៅមួយម៉ែស្រួយដំណាំផងជួក៏យន្តហោះហើយឥឡូវម៉ែឲ្យទៅរៀនហ្នឹងមួយថ្ងៃប៉ុន្មាន ថ្ងៃ2000 បាន2000ទេ ចា អូយសុំមកបានគ្រប់5000នោះ ឡើងបាន500 អូមួយថ្ងៃ2000ឲ្យកូន5000ទៅចាក់យ៉ាអើយ អូយកូនខ្ញុំអត់ទម្លាប់ចាយច្រើនទេចាយតាមសមត្ថភាពព្រោះសមត្ថភាពរកបានប៉ុន្មានចាយប៉ុណ្ណឹងសិនណាកូន រកបានប៉ុន្មានបើដំណាំចូលគ្រប់កន្លែងចេះឯនៅថារកបានតិចទៀត ចាយើងមិនមែនចូលយើងគ្រាន់តែអានេះរបៀបថាទប់គ្រាន់ទប់ចក្រានជើងឆ្នាំងចឹងណា អូអញ្ចឹង វាយកទៅធ្វើអី ប៉ុណ្ណឹង អស់ចាវាមិនឃើញបើស្ពៃបើអីអាហ្នឹងអាចបានខ្លាំង ឥឡូវបញ្ជាក់សារទៀតណាបើសិនបងប្អូនត្រូវការទ្របបាទធម្មជាតិយកទៅហូបអីណា ហ្នឹងហើយ អត់មានគីមីមានអីទេគាត់ អាច គាត់ ទម្លាក់លេខទម្លាក់ទីតាំង គាត់ កំង ផ្ញើទៅ បាន បានបងប្អូនណាហ្នឹងហើយគាត់ផ្ញើទៅបានអញ្ចឹងប៉ុណ្ណឹងសោះបងប្អូនក៏ឲ្យគាត់ស្រោចដំណាំតទៀតចុះបាទបាយបាយ។